បើសិនជាថ្ងៃនេះអ្នកមានអារម្មណ៍ថាហត់នឿយឬមានរឿងរ៉ាវជាច្រើនកំពុងជំពាក់ជំពិននៅក្នុងចិត្តសូមទុករឿងទាំងនោះមួយឡែកសិនចុះអនុញ្ញាតឲ្យខ្លួនឯងបានសម្រាកនៅខណៈពេលនេះគឺជាពេលវេលាដ៏មានតម្លៃបំផុតសម្រាប់រូបអ្នកយើងនៅទីនេះជាមួយគ្នាដើម្បីជួយបំភ្លឺផ្លូវអ្នកឲ្យរកឃើញពន្លឺនៃសេចក្តីសុខដែលលាក់ខ្លួននៅខាងក្នុងបេះដូងរបស់អ្នកផ្អាកពីអ្វីៗគ្រប់យ៉ាងមួយផ្លែតដាក់ទូរស័ព្ទចុះបន្ធូរស្មារតីរបស់អ្នកហើយមានវត្តមាននៅទីនេះឲ្យបានពេញលេញរីករាយណាស់ដែលបានជួបអ្នកម្ដងទៀតនៅក្នុងកន្លែងដ៏ស្ងប់សុខមួយនេះឥឡូវនេះសូមស្វែងរកឥរិយាបថដែលអ្នកមានផាសុកភាពបំផុតមិនថាអង្គុយឬគេងឲ្យតែរាងកាយរបស់អ្នកមានភាពធូរស្រាលបិទភ្នែករបស់អ្នកយឺតហើយចាប់ផ្ដើមផ្ដោតលើដង្ហើមដកដង្ហើមចូលឲ្យវែងស្រូបយកខ្យល់អាកាសដ៏បរិសុទ្ធចូលទៅក្នុងសួតដកដង្ហើមចេញយឺតបញ្ចេញរាល់ភាពតានតឹងនិងក្តីបារម្ភចេញមកក្រៅធ្វើបានល្អណាស់ពេលនេះរាងកាយរបស់អ្នកចាប់ផ្ដើមធូរស្រាលជាងមុនហើយសូមស្វាគមន៍មកកាន់ Channel សមាធិនាំផ្លូវកន្លែងដែលយើងរួមគ្នាស្វែងរកសន្តិភាពក្នុងចិត្តនិងផ្សារភ្ជាប់ជាមួយខ្លួនឯងឡើងវិញចងចាំថាសេចក្តីសុខមិនមែនជារឿងដែលអ្នកត្រូវរត់តាមរកពីខាងក្រៅរហូតនោះទេប៉ុន្តែវាគឺជាអ្វីដែលអ្នកត្រូវស្រូបទាញនិងដុសខាត់ចេញពីក្នុងចិត្តមកវិញការស្រូបយកសេចក្តីសុខប្រៀបដូចជាការរក្សាទឹកក្នុងពាងឲ្យមានភាពស្ងប់ល្អកាលណាទឹកស្ងប់ភាពល្អកកទាំងឡាយនឹងរុងចុះទៅបាតហើយយើងនឹងមើលឃើញពន្លឺជាក់ត្រឡប់មកវិញយ៉ាងច្បាស់លាស់មិនថានៅខាងក្រៅមានព្យុះភ្លៀងយ៉ាងណាក៏នៅខាងក្នុងបេះដូងរបស់អ្នកគឺជាសួនច្បារឯកជនដ៏សុខសាន្តបំផុតសូមពោលពាក្យអធិដ្ឋានចិត្តតាមខ្ញុំយ៉ាងស្ងៀមស្ងាត់ខ្ញុំគឺជាជំរកនៃភាពស្ងប់ស្ងាត់គ្មានអ្វីអាចមករំខានបានឡើយខ្ញុំដោះលែងភាពតានតឹងចោលឲ្យអស់តាមខ្យល់ដង្ហើមចេញខ្ញុំមានសន្តិភាពជាមួយអតីតកាលហើយខ្ញុំរីករាយជាមួយបច្ចុប្បន្នភាពពេលនេះនៅពេលដែលចិត្តរបស់អ្នកស្ងប់ល្អហើយសូមចាប់ផ្ដើមសម្លឹងមើលទៅរឿងរ៉ាវល្អៗតូចតាចដែលនៅជុំវិញខ្លួនអ្នកការដឹងគុណគឺជាគន្លឹះដែលបើកទ្វារនៃសេចក្តីសុខវានៅជិតខ្លួនយើងណាស់ប្រៀបដូចជាទឹកសន្សើមដ៏បរិសុទ្ធដែលតាំងលើស្លឹកឈូកនាពេលព្រឹកព្រលឹមទោះបីជាវាគ្រាន់តែជាដំណក់ទឹកតូចៗប៉ុន្តែវាផ្ដល់នូវភាពត្រជាក់ត្រជុំដល់ជីវិតពេលដែលអ្នកចេះដឹងគុណចិត្តរបស់អ្នកនឹងមានសំណើមមិនស្ងួតហួតហែងសូមដាស់ថាមពលនៃការដឹងគុណជាមួយគ្នាខ្ញុំអរគុណចំពោះដង្ហើមដែលផ្ដល់ជីវិតឲ្យខ្ញុំបន្តដំណើរទៅមុខខ្ញុំអរគុណរាល់ការសាកល្បងដែលបានបង្រៀនខ្ញុំឲ្យកាន់តែរឹងមាំ
ខ្ញុំអរគុណចំពោះទឹកចិត្តបរិសុទ្ធនិងស្នាមញញឹមដែលខ្ញុំទទួលបានក្នុងថ្ងៃនេះបេះដូងខ្ញុំពោរពេញដោយការដឹងគុណហើយខ្ញុំមើលឃើញរឿងល្អៗនៅជុំវិញខ្លួនជានិច្ចខ្ញុំអរគុណចំពោះដង្ហើមដែលផ្ដល់ជីវិតឲ្យខ្ញុំបន្តដំណើរទៅមុខខ្ញុំអរគុណរាល់ការសាកល្បងដែលបានបង្រៀនខ្ញុំឲ្យកាន់តែរឹងមាំខ្ញុំអរគុណចំពោះទឹកចិត្តបរិសុទ្ធនិងស្នាមញញឹមដែលខ្ញុំទទួលបានក្នុងថ្ងៃនេះបេះដូងខ្ញុំពោរពេញដោយការដឹងគុណហើយខ្ញុំមើលឃើញរឿងល្អៗនៅជុំវិញខ្លួនជានិច្ចតើអ្នកមានអារម្មណ៍ថាបេះដូងរបស់អ្នកចាប់ផ្ដើមរីកធំនិងមានភាពពេញលេញដែរឬទេឥឡូវនេះសូមបើកទ្វារចិត្តឲ្យធំដើម្បីស្វាគមន៍រាល់លំហូរនៃសេចក្តីសុខនិងសំណាងល្អដែលកំពុងហូរចូលមកការស្រូបទាញសេចក្តីសុខគឺចាប់ផ្ដើមពីការអុជចង្គៀងនៅក្នុងចិត្តឲ្យខ្លួនឯងជាមុនសិនកាលណាផ្ទះខាងក្នុងរបស់អ្នកមានពន្លឺនិងមានភាពកក់ក្ដៅនោះរឿងល្អៗនិងមនុស្សល្អៗនឹងមើលឃើញពន្លឺនោះហើយពួកគេនឹងធ្វើដំណើរមករកអ្នកដោយមិនចាំបាច់ដេញតាមអ្នកគឺជាម្ចាស់ផ្ទះអ្នកគឺជាអ្នកកាន់ចង្គៀងសូមជឿជាក់ថាចក្រវាឡនេះស្រឡាញ់អ្នកពោលតាមខ្ញុំក្នុងចិត្តខ្ញុំបើកចិត្តទទួលយកលំហូរនៃសេចក្តីសុខនិងសំណាងល្អខ្ញុំស័ក្តិសមទទួលបានការរស់នៅយ៉ាងមានសេចក្តីសុខនិងសម្បូរបែបគ្រប់ទីកន្លែងដែលខ្ញុំទៅភាពជោគជ័យតែងតែរង់ចាំស្វាគមន៍ខ្ញុំជានិច្ចចាំណាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតនៅក្នុងដំណើរជីវិតមួយនេះគឺជារូបអ្នកដែលកំពុងដកដង្ហើមនៅទីនេះឯងធម្មជាតិមិនដែលប្រញាប់ប្រញាល់ឡើយគ្រប់យ៉ាងតែងតែរីកស្គុះស្គាយក្នុងពេលវេលាដ៏ស័ក្តិសមសូមអបខ្លួនឯងដោយក្តីមេត្តាប្រាប់ខ្លួនឯងថាខ្ញុំស្រឡាញ់ខ្លួនឯងដោយគ្មានលក្ខខណ្ឌខ្ញុំអត់ទោសឲ្យខ្លួនឯងជានិច្ចខ្ញុំមានមោទនភាពចំពោះរាល់ការតស៊ូរបស់ខ្ញុំឥឡូវនេះដល់ពេលដែលត្រូវនាំដួងចិត្តដ៏ស្រស់បំព្រងរបស់អ្នកត្រឡប់មកកាន់រូបកាយវិញហើយចាប់ផ្ដើមដឹងខ្លួនវិញយឺតៗកុំរោបម្រាមដៃនិងម្រាមជើងរបស់អ្នកតិចៗដកដង្ហើមចូលឲ្យជ្រៅបំផុតម្ដងទៀតដើម្បីឲ្យថាមពលនៃសេចក្តីសុខដែលអ្នកបានកសាងមុននេះរត់សពពេញរាងកាយបើកភ្នែករបស់អ្នកយឺតៗសម្លឹងមើលពិភពលោកដោយស្នាមញញឹមពិភពលោកនៅចំពោះអ្នកពេលនេះមិនមែនជាពិភពលោកដដែលកាលពី20នាទីមុនឡើយព្រោះចិត្តរបស់អ្នកបានផ្លាស់ប្ដូរហើយសូមឲ្យថ្ងៃនេះជាថ្ងៃដ៏អស្ចារ្យបំផុតសម្រាប់អ្នកអរគុណដែលបានអនុញ្ញាតឲ្យខ្លួនឯងព្យាបាលចិត្តជាមួយសមាធិនាំផ្លូវសូមជួបគ្នានៅវីដេអូក្រោយ